សាធុសាធុសាធុ ជាជាទៅលោកយាយតាខាងមិត្តតាមរដ្ឋធានីមួយនឹងខ្ញុំទៅទៅវិសំវិសំខណ្ឌតាយៈអេករៈេនសាយាយៈវៈយៈនិច្ចវៃឡាយៈកាយៈទុតិយំវេយៈំអន្តេវិសំវិសំខណ្ឌតាយៈអេយៈេសាយៈយៈណាយៈនិច្ចវៃឡាយៈកាយៈអតិចੰបេញញ្ញមន្តេវិសំវិសំលក្ខណតាយៈអេចរេញសាយៈ សមនាកតាំង និ េ ច្ច ចសីលੰយេចាមៈអនុចហង្កត្វាសីលੰទេធនោភន្ទេ បាទជាបន្តទៅលោកតាទេតាអអរដ្ឋធានីមួយអើយអើយអូកាសមយាចានទេ វិសងវិសងរខណ្ឌថាយៈទេសារៈនេញសាអត្ថੰយសមនាកតាំងឧបោសថੰយេចាមៈទុតិយំបេមយ៉ាងភន្ទេវិសងវិសងរខណ្ឌថាយៈទេសារៈនេញសាអត្ថੰយសមនាកតាំងឧបោសថੰយេចាមៈតតិយំបេមយ៉ាងភន្ទេវិសងវិសងរខណថាយៈទេសារៈនេញសាអត្ថੰយសមនាកតាំងឧបោសថੰយេចាមៈអនុកហង្កត្វាសីលੰទេធនោភន្ទេ នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ យមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ ពុទ្ធហੰសរណង្កយហាមិ ពុទ្ធាំសរណង្កច្ឆាមិ ធម្មੰ សរណង្កិយហាមិ ធម្មំសរណង្កិច្ឆាមិ សង្ឃំសរណង្កិយហាមិ សង្ឃំសរណង្កិច្ឆាមិ ទុតិយំពិពុទ្ធំសរណង្កិយហាមិ ទុតិយំពិពុទ្ធំសរណង្កិច្ឆាមិ ទុតិយំពិធម្មំសរណង្កិយហាមិ ទុតិយំពិមំសរណង្កិច្ឆាមិ ទុតិយំពិសង្ឃំសរណង្កិយហាមិ ទុតិយំពិសង្ឃំសរណង្កិច្ឆាមិ តតិយំពិពុទ្ធំសរណង្កិយហាមិ តតិយំពិពុទ្ធំសរណង្កិច្ឆាមិ តតិយំពិធម្មំសរណង្កិយហាមិ អតិយំពិធម្មំសរណង្កិច្ឆាមិ តតិយំពិសង្ឃំសរណង្កិយហាមិ អតិយំពិសង្ឃំសរណង្កិច្ឆាមិ សរណកហណੰបរិបុណ្ណੰ អាមៈភន្តិ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិ បាណាតិបាតាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំប្រកាសសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាសត្វមានជីវិតឲ្យធ្លាយចោលកន្លងគឺសម្លាប់សត្វ អតិនេទានេវេរមណីសិក្ខាបទាំងសមាទិយាមិ អតនេទានេវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាកាន់យកនៅវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចា ញាតិញោមអ្នកសមាទានសិល5សូមតាំងចិត្តសមាទានសិក្ខាបទទាំងអស់គ្នាដូចតទៅកាមេសុមិជ្ហាចារាវេរមណីសិក្ខាបទាំងសមាទិយាមិ មេសុមច្ឆាចារាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយ ញាតិញោមអ្នកសមាទានសិល8ឬឧបោសថសិលសូមតាំងចិត្តសមាទានសិក្ខាបទទាំងអស់គ្នាដូចតទៅអប្រមចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិ អប្រមចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយានៅធម៌មិនប្រសើរគឺសេពនៅមេធនធម៌ ញាតិញោមអ្នកសមាទានសិល5ក្តីសិល8ក្តីសូមតាំងចិត្តសមាទានសិក្ខាបទជុំគ្នាដូចតទៅមុសាវេទេវេរមណីសិក្ខាបទាំងសមាទិយាមិ មុសាវេទេវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុសិក្ខាបទវាកុហក សុរាមេរយមជ្ជបមាតតហានាវេរមណីសិក្ខាបទាំងសមាទិយាមិ សូរាមេរយមជ្ជបមាតឋានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាជាទីតាំងនៃសេចក្តីប្រមាទគឺផឹកនៅទឹកស្រវឹងគឺសូរានិងមេរ័យ ចម្រើនពរញាតិញោមស្រីប្រុសគ្រប់គ្រប់គ្នាយើងបញ្ចប់នៅសិល5សិនអ៊ិមានិបញ្ចសិក្ខាបទានិសាធុកង្កតវាអបមាទេននិច្ចកាលੰសមារខិតព្យំ អាមផន្តេក សីលេនសុគតੰយន្តិសីលេនភោគសម្បតិសីលេននិភុតੰយន្តិតាស្មាសីលੰវិសោតហាយេ សាធុសាធុសាធុ ញាតិញោមអ្នកសមាទានឧបោសថសិលសូមតាំងចិត្តសមាទានសិក្ខាបទជាបន្តទាំងអស់គ្នាដូចតទៅវិកាលៈពហុយនេវេរមណីសិក្ខាបទាំងសមាទិយាមិ វេកាលភោជនីវេរមណី សិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាបរិភោគនៅភោជនាហាក្នុងកាលខោ នច្ចគិតវេតិតវិសោកទស្សនមេលាកណ្ដហវិលេបនតហិរណមន្តលនវិពហុសនតហានាវេរមណីសិកហាបទាំងសមាទិយាមិ ហើយចក្ខិតវេតិតវិសោកតៈសតមេលាកន្តវិលេបនរណមណ្ដនវិភូសនដ្ឋានាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយារាប់នឹងច្រៀងនឹងប្រគំនឹងមើលនៅលបែងដែលជាសត្រូវដល់កុសលធម៌និងកិរិយាប្រដាប់តតែងស្អិតសាងរាងកាយដោយកាសកំរងនិងគ្រឿងក្រអូបនិងគ្រឿងលាបផ្សេងផ្សេង ឧច្ចាសយនមហាសយនាវេរមណីសិកហាបទាំងសមាទិយាមិ អច្ចាសយនមហាសយនាវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាទីសេនាសនាដ៏ខ្ពស់ហួប្រមាណនឹងទីសេនាសនៈដ៏ប្រសើរអ៊ីមੰអដ្ឋង្កសមនាកតាំងពុទ្ធបញ្ញតាំងឧបោសថੰអ៊ីមញ្ចរតាំងសាមទេវៈអភិរាកេតងសមាទិយាមិខ្ញុំព្រះករុណាសូមសមាទាននៅឧបោសថសិលដ៏ប្រកបព្រមដោយអង្គ8ដែលប្រសាសសាមពនជាម្ចាស់ទ្រង់ត្រាបញ្ញត្តិដងហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្របីអស់កាលកំណត់ថ្ងៃនឹងយប់នេះសូមកុសលចោលជាឧបនិស្ស័យនៅព្រះនិព្វានឯដល់អនាគតទៅឯមុខនោះ អ៊ិមានិអត្តហសិកហាបទានិឧបោសថសិលវៈសេនៈអ៊ិមញ្ចរតੰអ៊ិមញ្ចទីវសង្សាធុកង្កវាអបមាទេនៈសមារខិតពាំងអ្នកទាំងឡាយគប្បីធ្វើ នៅសិក្ខាបទទាំងឡាយ8នេះឲ្យប្រពៃត្រូវរក្សាឲ្យល្អដោយអំណាចនៃឧបោសថសិលអស់កាលកំណត់ត្រឹមមួយត្រឹមមួយថ្ងៃមួយយប់ដោយសេចក្តីមិនប្រមាទគឺថាកុំបីធ្វេសប្រហែសឡើយ អាមេផន្តេករណាលោកម្ចាស់ សីលេនៈសុគតំយន្តិសីលេនៈភោគសម្បតិសីលេនៈនិភុតំយន្តិតាស្មាសីលੰវិសោទយេតសត្វទាំងឡាយបានសម្បត្តិសួគ៌ក៏ព្រោះសិលថាសត្វទាំងឡាយបរិបូរណ៍ដោយភោគៈក៏ព្រោះសិលថាសត្វទាំងឡាយបានដល់នៅទីរំលត់ទុក្ខពលគឺព្រះនិព្វានក៏ព្រោះសិលព្រោះហេតុនៅឧបាសកនិងឧបាសិកាដែលជាអ្នកសមាទានសិលគប្បីរក្សានៅសិលរបស់ខ្លួនឲ្យបរិសុទ្ធភូរផង់កុំឲ្យសៅមង របីហើយរបីហើយ របីហើយទុក្ខព្រះ ករណាធ្វើឲ្យព្រះរត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះចាស់អត់នៅតលោដល់ខ្ញុំព្រះករុណា ចម្រើនពរញាតិញោមស្រីប្រុសគ្រប់គ្រប់គ្នាដែលបានអញ្ជើញមកសមាទានកាន់យកនៅព្រះត្រៃសរណគមមួយអន្លើដោយសិលនាសម័យថ្ងៃ8រោចខែពិសាខឆ្នាំម្សាញ់សប្តស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី19ខែឧសភាឆ្នាំ2025ញាតិញោមស្រីប្រុសគ្រប់គ្រប់គ្នាទាំងអស់ញាតិញោមគប្បីជ្រាបថាអ្នកសមាទានសិលត្រូវតែមានស្មារតីរលឹកដល់សិលដែលខ្លួនបានសមាទានកាន់យកហើយទើបសិលរបស់ញាតិញោមស្រីប្រុសមានកម្លាំងទើបសិលរបស់ញាតិញោមស្រីប្រុសតាំងនៅទើបសិលរបស់ញាតិញោមស្រីប្រុសមានអានុភាពឲ្យជាប្រយោជន៍ដល់អ្នករក្សាដល់អ្នករក្សាញាតិញោមប្រុសស្រីគ្រប់គ្រប់គ្នាទាំងអស់ខ្ញុំកណាអាត្មាភាពស្ដាប់លោកអាចារ្យលោកសរឿនមានប្រសាសន៍មុនពេលប្រទាននៅត្រៃសរណគមមួយអន្លើដោយសុខាបទតាក់ទងជាមួយនឹងមិនមានឧបាសកមិនមានឧបាសិកាចូលមកសមាទានថ្មីថ្មីមិនមានឧបាសកឧបាសិកាចូលមកសមាទានបន្តថ្មីថ្មីមិនមែនមិនមានតែអ្នកចូលថ្មីនោះទេសូម្បីតែអ្នកចាស់ក៏បាត់ខ្លះដែរក៏បាត់ខ្លះដែរមិន គួរឲ្យខ្លាចណាស់ចំពោះសេចក្តីទុក្ខដែលកើតឡើងទុក្ខវេទនាតាមផ្លូវកាយទាំងគួរឲ្យខ្លាចដូច្នេះមិនថា មិនមែនញោមផ្ដាច់ Bluetooth ចោលទៅញោមដក Bluetooth ចោលទៅចាសឿនមិនបើនៅពេលដែលញោមអញ្ជើញទៅផុតដែនរបស់វាវាលោតនៅពេលចូលមកវិញវាលោតវិញធម្មតាប្រព័ន្ធរបស់ Bluetooth វាយ៉ាងនឹងឯងញាតិញោមស្រីប្រុសទាំងអស់គ្នាដូច្នោះមិនមែនមិនមានអ្នកដែលចូលថ្មីទេសូម្បីតែអ្នកសមាទានចាស់ហ្នឹងក៏បាត់ខ្លះខ្លះដែរមានញោមញាតិស្រីប្រុសខ្លះប្រហែលខ្ញុំកណាអាត្មាភាពប្រើពាក្យថាប្រហែលមកថ្វាយខ្លួនដើម្បីដោះបំណន់មកដោះបំណន់ពីព្រោះឃើញមកថ្វាយខ្លួនហើយបាត់តែម្ដងមិនមកថ្វាយខ្លួនហើយអញ្ជើញមកជាបន្តទៀតបានមួយសិលពីរសិលទេណាដោយថាចម្ពាក់បំណន់ដោយហេតុណាមួយបន់ឲ្យកូននឹងទៅធ្វើការនៅស្រុកគេអញ្ចឹងទៅបើបានខ្ញុំទៅថ្វាយខ្លួនហើយកុំឲ្យខុសមាត់មកថ្វាយខ្លួនទៅហើយគ្រាន់តែថ្វាយខ្លួននឹងចប់អត់មានបន្តសមាទានសិលទៀតទេប្រហែលជាយ៉ាងនេះក៏មានមានញាតិញោមស្រីប្រុសខ្លះគាត់មានជំងឺដល់ឈឺវែកបន់ហ្មងបន់ថាឲ្យខ្ញុំជាទៅខ្ញុំទៅសុំសិលហ៎ជាមែនដល់ជាមកសុំសិលមកបានតែមួយសិលនោះឈប់មកហើយមកដើម្បីផ្ដាច់នៅកិច្ចសន្យាឯតាដើម្បីផ្ដាច់កិច្ចសន្យាមានញោមញាតិស្រីប្រុសខ្លះទៀតគាត់សូមឲ្យគាត់រកបានសូមឲ្យគាត់ជួបជុំនេះនោះជាដើមលក្ខនឹងលក្ខឬមួយក៏ប្រសពនឹងរឿងបែបនេះរឿងបែបនោះដល់ទៅពេលប្រកបទៅមកសុំសិលដើម្បីផ្ដាច់មាត់ផ្ដាច់ពាក្យសម្ដីផ្ដាច់ការបដិញ្ញាត្រឹមតែប៉ុណ្្នឹងឡាមានច្រើនមានច្រើនទៀតអ្នកសុំសិលតាមប្រពៃណីក៏នៅតែគ្រាន់បើសុំសិលតាមប្រពៃណីចាស់ហើយមកសុំសិលគេទៅសុំសិលគ្រប់គ្នាក៏មកសុំសិលនឹងគេអវងតកូលរបស់ខ្លួនជាអ្នកសមាទានសិលហើយក៏មកសមាទានសិលនឹងគេទៅក៏នៅតែគ្រាន់បើពីព្រោះអីពីព្រោះនៅតែមកដឹងខ្លះមិនដឹងខ្លះនៅតែមកអត់មានឈប់មកទេហើយបើអ្នកសមាទានសិលដោយសទ្ធាដោយការចេះដឹងនឹងមិនចាំបាច់និយាយទេគឺអ្នករឹងមាំនៅក្នុងសេចក្តីល្អនៅក្នុងគុណនៃព្រះរតនត្រ័យដោយពិតប្រាកដហើយសិក្សាយល់ដឹងហើយមានសេចក្តីជ្រះថ្លាដោយខ្លួនឯងក៏មកសមាទានកាន់យកនៅបត្រៃសរណគមមួយអន្លើដោយសិលដោយសេចក្តីជ្រះថ្លាដូច្នោះគាត់មិនទៅណាទេដោយសារគាត់ជ្រះថ្លាគាត់ច្បាស់លាស់ដោយខ្លួនគាត់ដោយខ្លួនគាត់ញោមញាតិស្រីប្រុសទាំងអស់គ្នាតាមពិតទៅរឿងនេះជារឿងដែលបុគ្គលមួយមួយគប្បីព្យាយាមយល់ដឹងដោយខ្លួនឯងបើពិតប្រាកដមែនតែនទៅពីព្រោះរឿងនេះជារឿងរបស់បុគ្គលមួយមួយជារឿងរបស់យើងម្នាក់ម្នាក់អត់មែនជារឿងរបស់អ្នកណាទេឧទាហរណ៍ភូមិរបស់យើងនេះសមាទានសិល 99% អញ្ចឹងនៅសល់ 1% នឹងអត់បានបុណ្យអត់បានបុណ្យ 1% ហ្នឹងឧទាហរណ៍ទេណា 99% ដែលសមាទាន គេបានបុណ្យ99%ដល់ទៅពេលអ្នកអត់សមាទានអ្នកអត់ធ្វើអំពើល្អ1%អត់បានបុណ្យ1%នោះមិនមែនទេ99%គេសមាទានគេធ្វើអំពើល្អហើយ1%អត់ធ្វើអំពើល្អអត់សមាទានស្រាប់តែបានល្អនឹងគេដែរអត់ទេអត់អញ្ចឹងទេញាតិញោមពិនិត្យពិច័យទៅលើនិទានមួយដែលញាតិញោមស្រីប្រុសធ្លាប់ស្គាល់ថាមគ្គមានុពដែលទៅអំពីមនុស្សនេះទៅកើតជាសកទេវរាជឈ្មោះមានវៈឬក៏មគ្គនោះអញ្ចឹងកាលពីគាត់នៅជាមនុស្សគាត់ធ្វើផ្លូវគាត់ធ្វើសាលារៀនគាត់ធ្វើមន្ទីរពេទ្យគាត់គួតគួងប្រសង់គាត់ធ្វើល្អជាមួយនឹងលោកយាយលោកតាអស់លោកអ្នកគ្រប់វ័យវឌ្ឍនាការប្រពន្ធរបស់គាត់មិនមាន4នាក់មិនមាន4នាក់មានសុធម្មាមានសុចិត្រាមានអីទៀតប៉ុន្តែនាងសនន្ទាខាងដើមគេឈ្មោះសុជាតាខាងដើមគេឈ្មោះសុជាតានាងសុជាតានេះគាត់គិតថាប្តីធ្វើបុណ្យទៅហើយហើយប្រពន្ធទី2ប្រពន្ធទី3ប្រពន្ធទី4គេធ្វើបុណ្យគ្រប់គ្នាទៅហើយប្តីធ្វើសាលាប្រពន្ធធ្វើហៅជាងប្តីធ្វើសាលាប្រពន្ធជីកស្រះប្តីធ្វើសាលាប្រពន្ធធ្វើសួនផ្កាប្តីធ្វើអីប្រពន្ធធ្វើនំនារីទាំង3នាក់នោះគេតាមធ្វើរហូតបើថាប្តីធ្វើផ្លូវប្រពន្ធធ្វើលូប្រពន្ធធ្វើបន្លាយទឹកប្រពន្ធឲ្យគេបោសសម្អាតនៅតាមទីសាធារណៈលើផ្លូវនឹងនាងសុជាតាអត់អញ្ចឹងទេសុជាតាអង្គុយធ្វើតែកញ្ចក់អង្គុយធ្វើតែខ្លួនញាតិញោមអង្គុយធ្វើតែកញ្ចក់អង្គុយធ្វើតែខ្លួនអង្គុយធ្វើតែសក់ថ្ងៃណាក៏ឆ្លោះក៏ឆ្លោះកញ្ចក់ដែរថ្ងៃណាក៏ពិនិត្យកញ្ចក់របស់ខ្លួនអូស្អាតអាតស្អាតដល់ទៅពេលស្លាប់រៀងរៀងខ្លួនទៅអ្នកធ្វើកញ្ចក់ទៅកើតជាកុកកើតជាកុកទៅកើតជាកុកបាក់ដល់ទៅពេលនាងសុធម្មានាងសុនន្ទានាងសុចិត្រាណោះទៅកើតនៅនឹងសួគ៌ទេវលោកជាមួយនឹងសកទេវរាជគឺមានុពនេះមគ្គមានុពនេះទៅជាបានសេចក្តីសុខសោយនៅសុខដោយរតនៈផ្សេងផ្សេងមានសម្បត្តិទឹកដណ្ដប់ជាដើមសកទេវរាជឆ្ងល់ណាស់ហីនៅជាមនុស្សមានប្រពន្ធទី1ទី2ទី3ទី4សិតតែជាអ្នកស្មោះត្រង់នឹងគ្នាស្រឡាញ់គ្នាណាស់ហើយចុះមិនបានជាបាត់ជាប៉ិមួយហ្នឹងទៅណាមិនឃើញសោះចាំមកយូរហើយមិនឃើញសោះមើលមកចុងទៅកើតជាកុកបាត់ទៅកើតជាកុកបាត់មិនបានអញ្ចឹងណោះខ្វះបុណ្យខ្វះបុណ្យខ្ញុំកណាអាត្មាភាពលើកយកនិទាននេះមកគ្រាន់តែចង់បង្ហាញថាគេធ្វើបុណ្យគ្រប់គ្នាតែអត់មានអ្នកធ្វើមួយហើយអត់រីករាយជាមួយគេទៀតអត់បានបុណ្យទេញាតិញោមបុណ្យនឹងអត់ឆ្លងទេមិនមែនតែរឿងបុណ្យទេស្អីក៏ដោយអត់ងាយបើកាលណាគ្រាន់តែនៅចិត្តទេប៉ុន្តែអត់ប៉ះអត់ឆ្លងទេខ្សែភ្លើងញាតិញោមខ្សែភ្លើងខ្សែភ្លើងនឹងគេតចវេតចវត្តមានមនុស្សតោងចកេះគ្នាគ្រប់គ្នាដល់ខ្សែភ្លើងឆក់ឆក់តតោងគ្នានោះអ្នកតោងគ្នាទាំងប្រមាណអ្នកនៅចិត្តនឹងមែនប៉ុន្តែអត់ប៉ះគេផងអត់ឆក់ទេអត់ឆក់ទេមានលក្ខណៈបែបហ្នឹងមានលក្ខណៈបែបហ្នឹងដូច្នោះអំពើល្អបើមិនធ្វើហើយមិនរីករាយជាមួយហើយមិនដឹងហេតុដែលនាំឲ្យធ្វើនៅអំពើល្អគឺអត់បានល្អទេអត់បានបុណ្យទេនៅក្នុងស្រុកក្នុងភូមិក្នុងឃុំក្នុងខេត្តជាមួយគេយ៉ាងម៉េចក៏ដោយ មិនថាអំពើល្អហ្នឹងវាឆ្លងទៅអត់ទេអត់ទេពីព្រោះយើងអត់បានតាំងចិត្តធ្វើនៅអំពើល្អផងអត់បានតាំងចិត្តធ្វើនៅអំពើល្អផងដូច្នោះអត់បានល្អទេអត់បានល្អទេដើម្បីបានល្អណាញាតិញោមលោកអ្នកប្រាជ្ញលោកថាគប្បីខ្សែគប់ជាមួយនឹងបណ្ឌិតឬខ្សែគប់ជាមួយនឹងសពបុរសគប្បីខ្សែគប់ជាមួយនឹងសពបរោះឬមួយក៏បណ្ឌិតបណ្ឌិតធ្លាប់លើកឡើងប្រគេនជូនញោមញាតិជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាហើយថាបណ្ឌិតមានលក្ខណៈសម្គាល់4យ៉ាងទី1មានលក្ខណៈល្អពីធម្មជាតិដែលយើងមើលទៅគួរឲ្យស្រឡាញ់គួរឲ្យចូលចិត្តគួរឲ្យនៅក្បែរហើយមិនមានកិរិយាចង់ចំណេញឬមួយក៏ចង់ប្រវាញ់អ្វីអំពីយើងអត់ទេមានលក្ខណៈល្អពីធម្មជាតិនឹងមួយមួយទៀតសេចក្តីល្អដែលខ្លួនមានហ្នឹងយកទៅចែករំលែកយកទៅផ្សព្វផ្សាយយកទៅដឹកនាំអ្នកដទៃហ្នឹងឲ្យស្គាល់សេចក្តីល្អនេះដូចខ្លួនដែរបើទាញគេមិនបានប្រាប់គេមិនតាមអត់ខឹងទេអត់ខឹងគេទេធ្វើម៉េចបើទាញគេមិនបានប្រាប់គេទៅគេមិនទទួលយកអត់ខឹងទេអត់ខឹងគេទេហើយបណ្ឌិតមានលក្ខណៈដឹងគុណមានលក្ខណៈដឹងគុណអត់ជាមនុស្សលុបគុណទេស្គាល់ស្គាល់បុណ្យស្គាល់បាបស្គាល់អាក្រក់ស្គាល់ល្អមិនភ្លេចអ្នកទាំងឡាយជាពិសេសមិនភ្លេចអ្នកមានគុណទេអត់លុបគុណទេគេធ្វើអំពើល្អមកលើខ្លួនមិនដែលបំភ្លេចគុណគេទេតែងតែរកវិធីដើម្បីតបគុណនិងសងគុណដល់គេវិញហើយបណ្ឌិតមានលក្ខណៈសង្គ្រោះអ្នកដទៃសង្គ្រោះអ្នកដទៃស្មាតោបើទោះជាអ្នកនោះឯងជាអ្វីក៏ដោយជាមនុស្សខូចខលជាមនុស្សល្អគឺគាត់មានសន្តានមួយគឺជួយដល់មនុស្សទាំងអស់គ្នាតាមដែលអាចធ្វើទៅបាននេះគឺជាលក្ខណៈសម្គាល់របស់បណ្ឌិតអញ្ចឹងលោកថាឲ្យខ្សែគប់ជាមួយនឹងបណ្ឌិតណាអញ្ចឹងបាននៅក្នុងធរមានធម៌ទាំង5នៅក្នុងធរនីនៅក្នុងធរមានធម៌ទាំង5លោកសម្ដែងថាបរិយ័តធរមានជាហេតុនាំឲ្យបដិបត្តិធរមានបដិបត្តិធរមានជាហេតុនាំឲ្យបដិវេធៈធរមានបដិវេធៈធរមានជាហេតុនាំឲ្យលង្គៈធរមានលង្គៈធរមានជាហេតុនាំឲ្យធាតុធរមានឬបូជនីយដ្ឋានធរមានមានន័យថាបើការសិក្សាសូត្ររៀននៅមានណាញាតិញោមការសិក្សាសូត្ររៀននឹងនៅមានការប្រព្រឹត្តប្រតិបត្តិពិតណាស់ជានៅមានជាក់ជាមិនខានឡើយពីព្រោះតែសិក្សាទៅដឹងហើយតែដឹងទៅប្រតិបត្តិដែរតែដឹងទៅធ្វើបើការសិក្សាសូត្ររៀននៅមានការប្រព្រឹត្តប្រតិបត្តិតាមធម៌ដ៏សមគួរដល់ធម៌ពិតជានៅមានជាក់ជាមិនខានឡើយបើការប្រតិបត្តិធម៌នឹងនៅមានការសម្រេចគឺការយល់ដឹងឬមួយក៏ការប្រកបជាការដឹងច្បាស់នៅធម៌នេះពិតណាស់ជានៅមានជាក់ជាមិនខានឡើយបើការយល់ធម៌នឹងនៅមានការសម្រេចគុណធម៌នឹងនៅមានអ្នកបួសនៅតែមានអ្នកសមាទានសិលសិល5សិល8សិល10នៅតែមានពីព្រោះអីឆ្លងកាត់ការយល់ដឹងយល់ដឹងសម្ដែងប្រាប់យល់ដឹងបើកបង្ហាញយល់ដឹងនឹងឯងប្រកោកប្រកាសជំរាបនិងផ្សព្វផ្សាយឲ្យអ្នកដែលមិនទាន់យល់បានយល់ជាមួយផងដូច្នោះហើយនៅតែមានអ្នកចូលវត្តបន្តនៅតែមានអ្នកសមាទានសិលបន្តនៅតែមានអ្នកបួសជាបន្ត នឹងឯងហៅថាលឹង្គៈធរមាននៅតែមានភេទនឹងនៅតែមានភេទនឹងនៅតែមានអ្នកសមាទានសិលនៅតែមានអ្នកបួសដើម្បីត្រូវទ្រូងសេចក្តីល្អដើម្បីត្រូវទ្រូងធម៌ដើម្បីត្រូវទ្រូងនៅព្រះពុទ្ធសាសនាបើអ្នកបួសអ្នកសមាទានសិលនៅតែមានអ្នករក្សាវត្តអារាមរក្សាព្រះត្រៃបិដករក្សាព្រះពុទ្ធបដិមារក្សាព្រះស្រីមហាពោធិព្រឹក្សរក្សានៅកម្មវិធីប្រពៃណីទំនៀមទម្លាប់ដូចជាវិសាខបូជាមាឃបូជាអសលហបូជាចូលវសាចេញវសាលៈពិធីនៅក្នុងពុទ្ធសាសនាទាំងអស់នៅតែមានអ្នករក្សាជាក់ជាមិនខានឡើយប៉ុន្តែបើចេញដំណើរពីអត់មានអ្នករៀនហើយនេះចេញដំណើរពីអត់មានអ្នករៀនហើយនេះគឺអ្នកបដិបត្តិយើងរកមកអំពីណាហើយបើរៀនក៏គ្មានបដិបត្តិក៏គ្មានហើយការយល់ដឹងការសម្រេចគុណធម៌ការពាល់ត្រូវនៅធម៌តើមានមកអំពីណាបើមិនយល់ធម៌មិនដឹងធម៌មិនដឹងអំពីតម្លៃនៃពុទ្ធសាសនាហើយមកសុំសិលធ្វើអីមកបួសធ្វើអីមកនៅវត្តធ្វើអីអត់មានទេអត់មានអ្នកមកបួសអត់មានអ្នកមកសមាទានសិលឧទាហរណ៍ថាបួសធ្វើអីទៅសុំសិលធ្វើអីទៅវត្តធ្វើអីអត់ដឹងថាមកវត្តហ្នឹងមកធ្វើល្អមកវត្តហ្នឹងមកអប់រំចិត្តមកវត្តហ្នឹងមកចម្រើននៅគុណធម៌អត់ផងអត់ដឹងផងដូច្នោះមានតែពាក្យដែលបំរើកិលេសមានតែប៉ុណ្្នឹងឯងពីព្រោះអត់ដែលបានស្ដាប់អត់ដែលបានបដិបត្តិអត់ដែលបានពាល់ត្រូវនៅសេចក្តីល្អផងអញ្ចឹងអត់មានចង់មកវត្តអត់មានចង់មកធ្វើល្អអត់មានចង់មកសមាទានសិលទេបើមិនមានភេទនេះហើយអ្នករក្សាពូជនីយដ្ឋានផ្សេងផ្សេងមានទេអត់ទេអត់មានទេមានលក្ខណៈបែបហ្នឹងញាតិញោមមួយជាបច្ច័យដល់មួយមួយជាបច្ច័យដល់មួយអញ្ចឹងញាតិញោមប្រុសស្រីបាក់អីថាបាក់ពេកចាប់វាដាក់ក្នុងសពួតទៅផ្លុកមើលឲ្យបកែក្រុងឲ្យយកមើលអីទេចាប់វាក៏ចាប់វាជាប់ទៅលេងអីឯងញោមណាកុំឲ្យខាតញាតិញោមប្រុសស្រីគ្រប់គ្នាទាំងអស់ដូច្នោះបើយើងពិនិត្យពិច័យទៅឃើញថាហេតុដែលនាំឲ្យពុទ្ធសាសនានឹងតាំងនៅគឺចេញដំណើរមកអំពីសិក្សាហើយញាតិញោមនៅតាមភូមិបើថាមកវត្តមិនកើតញាតិញោមនៅតាមភូមិគប្បីយើងសុំឬមួយក៏យើងជួបជុំគ្នារៀនញាតិញោមគប្បីជួបជុំគ្នារៀនរកកន្លែងណាផ្ទះណាណាហើយយើងសិក្សារៀនសូត្រនៅទីនោះទៅសិក្សាជុំគ្នាហើយបើអត់ញាតិញោមស្រីប្រុសអត់មាន speaker អត់មានប្រដាប់សម្រាប់បំពងសំឡេងទេញាតិញោមស្រីប្រុសមកប្រាប់វត្តមកប្រាប់វត្តវត្តទិញឲ្យវត្តទិញឲ្យដើម្បីឲ្យញាតិញោមស្រីប្រុសបានរៀនគ្រាន់តែញាតិញោមស្រីប្រុសជួយរកផ្ទះដើម្បីសុំគេមកជួបជុំគ្នារៀនពីព្រោះរៀនផ្សេងផ្សេងគ្នាជួនកាលមើលអក្សរមិនដាច់ជួនកាលយើងខ្វះសេចក្តីព្យាយាមមាំទាំថ្ងៃណារៀនថ្ងៃណាមានអារម្មណ៍ល្អទៅក៏រៀនទៅថ្ងៃណាអត់មានអារម្មណ៍ល្អទេក៏អត់រៀនទៅអញ្ចឹងដើម្បីឲ្យមានការយល់ដឹងមានតែរៀនតែប៉ុណ្ណោះឯងរៀនតែប៉ុណ្ណោះឯងអញ្ចឹង10ផ្ទះ15ផ្ទះរៀនមួយក្រុមទៅ10ផ្ទះ15ផ្ទះរៀនមួយក្រុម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 ទៅនឹងបានយើងដឹងអំពីតម្លៃនៃព្រះពុទ្ធសាសនាយើងចេះសរសើរសាសនាផ្សេងផ្សេង ស្មាទោសមិនចង់ឲ្យប៉ះពាល់ទេប៉ុន្តែគ្រាន់លើកសេចក្តីល្អសាសនាគ្រឹះញាតិញោមសាសនាគ្រឹះនៅពេលដែលមានបរិស័ទឬមួយក៏មានមនុស្សចូលវិហារគេនាំគ្នាអានព្រះគម្ពីរអានព្រះគម្ពីរចូលទៅគឺអារម្មណ៍ស្មឹងស្មាតរបស់គេហ្នឹងគឺធ្វើសមាធិហ្នឹងគឺអានព្រះគម្ពីរអានព្រះគម្ពីរដល់អានទៅមិនដឹងញាតិញោមអានទៅដឹងដល់ទៅពេលយើងអ្នកពុទ្ធសាសនានេះញាតិញោមស្រីប្រុសបើទិញសភៅទិញតត្រៃ3ដកអូចូលម្នាក់មួយក្បាល2ក្បាល3 4 5ក្បាលគេប្រាប់ទៅអូយបានបុណ្យណាស់បានបុណ្យណាស់ទិញតត្រៃ3ដកហ្នឹងទិញអូយទិញហើយទិញហើយប៉ុន្តែបានមើលអីម្ដងតែបានមើលទេអត់ដែលបានមើលផងញោមខ្លះដល់មិនដែលបានមើលធ្វើម៉េចនឹងបានចេះញោមធ្វើម៉េចនឹងបានចេះដូចជាលឺទៅលោកអង្គណាចេះធម៌ច្រើនលោកអង្គណាបកែទេសនាទៅមួនលោកមកមួនលោកមកទេសប៉ុន្តែខ្លួនឯងអត់ស្ដាប់គ្រាន់តែមួនលោកមកទេសនោះលោកចេះមែនលោកបកែទេសមែនប៉ុន្តែយើងអត់ស្ដាប់ផងគ្រាន់តែមួនមកដើម្បីយកមនុស្សអូយឮតែមានធម្មកថាល្បីមកតះយើងទៅបុណ្យលោកយាយនោះលោកតានោះពីព្រោះគាត់មួនធម្មកថាមកពីឆ្ងាយណាស់និមន្តមកសម្ដែងធម៌ទេសនាតះយើងទាំងអស់គ្នានាំគ្នាទៅអបអរសាទរឬមួយក៏ទៅចូលរួមនៅក្នុងកម្មវិធីបុណ្យរបស់គាត់លោកទេសទេសទៅលោកទៅម្ចាស់បុណ្យគុំស្ដាប់យាយតាគុំស្ដាប់គ្រាន់តែមកឲ្យច្រើនគ្នាដល់អញ្ចឹងលោកបកែប៉ុណ្ណាក៏ដោយលោកចេះដឹងប៉ុណ្ណាក៏ដោយមិនអាចធ្វើឲ្យញាតិញោមស្រីប្រុសបានប្រយោជន៍អំពីលោកឡើយពីព្រោះញាតិញោមស្រីប្រុសគ្រាន់តែយកភាពល្បីហ្នឹងយកមកផ្សព្វផ្សាយនៅក្នុងកម្មវិធីបុណ្យរបស់ខ្លួនហើយញាតិញោមស្រីប្រុសអត់បានស្ដាប់ធម៌ផងដូចខាងអាណាចក្រខាងអាណាចក្រថាមានគ្រូបកែណាគ្រូគាត់មានការចេះដឹងណាស់គ្រូល្បីណាស់ទៅអញ្ជើញគាត់ឲ្យមកធ្វើជាវាលក្មិនដឹកនាំកម្មវិធីមួយប៉ុន្តែញាតិញោមស្រីប្រុសអ្នកទៅអញ្ជើញគាត់មកនោះអត់បានស្ដាប់គាត់ផងអត់បានទទួលយកខ្លឹមសារដែលគាត់និយាយផងអញ្ចឹងនៅតែអត់ចេះនៅតែអត់ដឹងដដែលអញ្ចឹងរឿងពិតញាតិញោមរឿងពិតដើម្បីឲ្យចេះមានតែរៀនទេញាតិញោមមើលនៅក្នុងពុទ្ធសាសនាលោកប្រាប់ថាម៉េចដើម្បីឲ្យញាតិញោមស្រីប្រុសចេះដឹងមានបញ្ញាញាតិញោមត្រូវតែស្ដាប់ត្រូវតែគិតត្រូវតែអនុវត្តសុតមយបញ្ញាចិន្តមយបញ្ញាភាវនាមយបញ្ញាមានប្រាប់ឲ្យយើងបន់ឯណាមានប្រាប់ឲ្យយើងសុំឯណាមានប្រាប់ឲ្យយើងនៅស្ងៀមស្ងៀមឯណាមិនប្រាប់ឲ្យយើងអត់មានគិតពិចារណាឯណាអត់ផងថាដើម្បីចេះដឹងដើម្បីមានបញ្ញាអ្នកទាំងឡាយត្រូវការស្ដាប់អ្នកទាំងឡាយត្រូវការគិតអ្នកទាំងឡាយត្រូវការអនុវត្តប្រាប់អញ្ចឹងញាតិញោមប្រាប់អញ្ចឹងប៉ុន្តែបើយើងមិនធ្វើអញ្ចឹងទេសំណួរសួរថាបានបញ្ញាទេបានការចេះដឹងទេអត់ទេអត់ទេហើយអាចនិយាយបន្តឬមួយក៏អាចនិយាយបន្ថែមត្រង់នេះទៀតមានន័យថាយើងអ្នកចេះដឹងយើងអ្នកចេះនិយាយឬមួយក៏យើងអ្នកជាមេកើយឧទាហរណ៍ប្រៀបធៀបថាអាត្មាភាពចោះជាចៅអធិការវត្តទូលធាត្បូងឲ្យលោកមួយអង្គឡើងទេសនាឬក៏ឲ្យលោកមួយអង្គឡើងប្រទានសិលឬមួយក៏ឲ្យលោកមួយអង្គលោកស្វាត់ជាយធម៌ហើយអាត្មាអត់ស្ដាប់អាត្មាអត់ស្ដាប់ទី1លោកគ្មានកម្លាំងទេទី2លោកអង្គហ្នឹងលោកសំដែងធម៌យ៉ាងណាក៏ដោយបើអត់មានអ្នកឲ្យតម្លៃលោកទេលោកអត់មានកម្លាំងនិយាយទេអត់មានកម្លាំងនិយាយទេអញ្ចឹងមានអ្នកនិយាយមានអ្នកស្ដាប់ឧទាហរណ៍ថាលោកអាចារ្យនិយាយអាត្មាស្ដាប់ កុំជជែកគ្នាកុំជជែកគ្នាយើងចេះជាងគាត់ក៏ដោយយើងត្រូវស្ដាប់គាត់ពីព្រោះគាត់និយាយឲ្យតម្លៃអ្នកនិយាយដល់ឲ្យអត់ឲ្យតម្លៃគ្នាអញ្ចឹងអាងតែយើងចេះហើយអាងតែយើងដឹងហើយអញ្ចឹងអ្នកផងទាំងពួងអត់ស្ដាប់ដែរពីព្រោះឃើញអ្នកចេះគាត់មិនតឹងស្ដាប់ផងរឿងអីអ្នកដែលមិនបានសិក្សាមិនបានបដិបត្តិផងឲ្យមានការស្ដាប់ទៅកើតមិនស្ដាប់ទេអញ្ចឹងអ្នកចេះហ្នឹងក៏ត្រូវតែស្ដាប់គ្នាដែរត្រូវតែស្ដាប់គ្នាដែរជាកម្លាំងចិត្តជាកម្លាំងចិត្តដល់ទៅពេលយើងអាងតែយើងចេះហើយយើងអត់ស្ដាប់អញ្ចឹងខាតហើយខាតហើយកន្លែងហ្នឹងអញ្ចឹងបើមានអ្នកចេះឬមួយក៏មានអ្នកនិយាយយើងចេះប៉ុណ្ណាក៏ដោយអង្គុយស្ដាប់អង្គុយស្ដាប់អង្គុយស្ដាប់មែនទេណាកុំអង្គុយស្ដាប់លេងលេងកុំគ្រាន់តែអង្គុយឲ្យតែស្ងៀមមើលទៅឃើញអូដូចហំហានណាហំហានប៉ុន្តែអត់ស្ដាប់ផងអាឡ័យអង្គុយចឹងទៅសិលមិញចេញ23ថ្ងៃហ្នឹងចេញ21យ៉ាងទៅដូចមួយថ្ងៃមុនចេញមិនទេមិននោះហើយគិតចង់រះមកខ្ទួងណា5 500មកខ្ទួងល្ងាចទៅដឹងតែបានប៉ុណ្ណេះហើយណាឡៃអង្គុយគិតយ៉ាងនោះអង្គុយស្ងៀមមែនប៉ុន្តែអង្គុយគិតឯនោះនោះមានអង្គុយស្ដាប់ធម៌ឯណាដល់អង្គុយស្ដាប់ធម៌ផងមិនមានបានអីចេះតែអាឡៃគិតនោះអាកន្លែងនិយាយនេះមានបានអីមានស្ដាប់ឮឯណាអត់ឮទេណាអត់ឮទេអញ្ចឹងជាការឲ្យតម្លៃគ្នានឹងគ្នាទៅវិញទៅមកជាការឲ្យតម្លៃគ្នានឹងគ្នាទៅវិញទៅមកទើបនាំមកនៅប្រយោជន៍អញ្ចឹងញោមញោមដែលមកថ្វាយខ្លួនចំពោះព្រះរតនត្រ័យដើម្បីឲ្យដឹងញាតិញោមអាសាស្ដាប់ផងហើយកុំចេះតែស្ដាប់ញាតិញោមខ្លះចេះតែស្ដាប់មែនដល់មកនិយាយនិយាយធម៌លោកនេះនិយាយធម៌លោកនោះឧទាហរណ៍អញ្ចឹងស្ដាប់គ្រូអគ្គបណ្ឌិតបុត្រសវងស្ដាប់លោកគ្រូកែវវិមុតស្ដាប់លោកគ្រូសានសុជាឯកសារចាស់ចាស់របស់គាត់ស្ដាប់លោកគ្រូវត្តគល់ទៅទឹងអីនោះលោកគ្រូគូសុភាពអីនោះស្ដាប់លោកគ្រូធម៌មែនតើញាតិញោមបានកើតបញ្ញាស្ដាប់ធម៌សោចស្ដាប់ធម៌ចំអះចំអូងញាតិញោមចេះតែអញ្ចឹងញាតិញោមចេះតែអញ្ចឹងស្មាទោសញោមខ្លះនិយាយមិនចេញឈ្មោះលោកទេថាកាលនោះលោកមិនទាន់សឹកផងឥឡូវលោកសឹកអីលោកបួសវិញទៀតទៅហើយអូធម៌លោកនោះនិយាយទៅណែយប៉ិនេះមកដូចយប៉ិនេះបើសិនជាអាត្មាវិញផ្ទះឲ្យធ្លាក់កាកស្លាទៅស្ដាប់ធម៌អញ្ចឹងនោះស្ដាប់ធម៌អញ្ចឹងចេះអីញោមអានិយាយអញ្ចឹងអញ្ចឹងក្មេងក៏ចេះនិយាយដែរក្មេងក៏ចេះនិយាយដែរស៊ីបាយកើតចេះនិយាយដែរភាសាអញ្ចឹងអញ្ចឹងប៉ុន្តែភាសាធម៌ភាសាស៊ីជំរឿភាសាលះកិលេសតលតែសិក្សាតលតែបដិបត្តិបានអាចយល់ដឹងទៅកើតអាភាសាក្មេងអ្នកស្រុកភាសានិយាយចំអះចំអូងអីអីអានោះវាកិលេសរបស់មនុស្សហ្នឹងបំរើឲ្យកិលេសរបស់មនុស្សហ្នឹងអញ្ចឹងស្ទើរតែនិយាយតែគ្មានបាក់អីគ្មានបាក់អីគ្រាន់តែស្ដាប់គេមិនតិចនិយាយកើតនោះគ្រាន់តែមើលសកម្មភាពគេមិនតិចធ្វើតាមកើតនោះអាហ្នឹងអត់មានអីទេញាតិញោមអត់មានអីទេអញ្ចឹងស្ដាប់ធម៌គ្រូធម៌ស្ដាប់ធម៌គ្រូធម៌ញាតិញោមណាចេះវាយនៅក្នុង YouTube នៅក្នុងប្រព័ន្ធសង្គមកុំឲ្យខាតប្រយោជន៍ស្ដាប់កិច្ចបដិបត្តិអីស្ដាប់លោកគ្រូសំប៊ុនធឿនគេតុកធម៌មោស្ដាប់បណ្ឌិតហឹមប៊ុនធឿនលោកគ្រូណាព្រះវិបស្សនាស្ដាប់ណលោកគ្រូហ្គោអិនកាដែលគេធ្វើការបកប្រែមកជាខ្មែរគេហៅអ្នកវិបស្សនសកលស្ដាប់អញ្ចឹងបានមានប្រយោជន៍ញាតិញោមស្ដាប់អញ្ចឹងបានមានប្រយោជន៍ញាតិញោមស្ដាប់អីក៏ស្ដាប់ដែរស្ដាប់យកសើចអូយបលែងមួយចៅហ្មងទៅថាស្ដាប់យកសើចញោមបលែងមួយចៅក៏ឲ្យចៅទាញសក់ខ្លះចាក់ច្រមុះខ្លះចាក់មាត់ខ្លះលេងលេងមួយចៅហ្មងទៅអាហ្នឹងវាស្រួលជាងវាមានប្រយោជន៍ជាងស្ដាប់មនុស្សចំអះចំអូងអញ្ចឹងទៅស្ដាប់មនុស្សនិយាយតាមនឹកឃើញអញ្ចឹងចេះនាំគ្នាស្ដាប់ដែរហើយដល់ពេលរួចទៅចាប់ដើមចម្រើនដោយទិដ្ឋិចម្រើនដោយទិដ្ឋិលោកនឹងនិយាយមិនដូចលោកនោះទេលោកនោះនិយាយឲ្យអញសើចបានហើយលោកនឹងនិយាយ ដឹងស្អីស្អីនិយាយងួយទៅដេកឧទាហរណ៍អីចឹងណាអញ្ចឹងញាតិញោមស្រីប្រុសគ្រប់គ្រប់គ្នាដើម្បីចម្រើននៅបញ្ញាញាតិញោមក៏បីស្ដាប់ឲ្យត្រូវកុំចេះតែស្ដាប់កុំចេះតែស្ដាប់អញ្ចឹងបានមេក្រូវត្តអាសាប្រាប់កូនលោកកុំចេះតែចាក់កុំចេះតែចាក់ឲ្យទៅលឺបើថាចង់ចាក់ឲ្យទៅលឺចាក់ពិនពៀតហ្មងទៅចាក់ពិនពៀតហ្មងទៅអាហ្នឹងវាអត់ទៅអត់ទៅទេវាអត់មានខូចប្រយោជន៍អីទេចាក់មនុស្សនិយាយមនុស្សខ្លះនិយាយខាតប្រយោជន៍ទេពីព្រោះអូមនុស្សហ្នឹងឲ្យដើរទៅរកផ្លូវខុសឲ្យដើរទៅរកផ្លូវខុសដូច្នោះកុំចេះតែចាក់កុំចេះតែចាក់មិនថាសំលេងរបស់អ្នកណាក៏ចេះតែចាក់ផ្សាយសំលេងអ្នកណាក៏ចេះតែចាក់ផ្សាយកុំអីកុំចេះតែស្ដាប់កុំចេះតែស្ដាប់កំណត់បុគ្គលក្នុងការស្ដាប់គ្រូគ្រូធម៌មកកកោលោកគ្រូរស់សុផាតលោកគ្រូអគ្គបណ្ឌិតស្មាតោអាត្មាមិនមែនលើកមិនមែនអីទេយើងដឹងទាំងអស់គ្នាស្ទើរតែនិយាយថារកអ្នកឯណានិចមួយឲ្យត្រឹមស្មើនិយាយអំពីគុណធម៌ពីណាដែលខ្ពង់ខ្ពស់ជាងលោកគ្រូអគ្គទៀតយើងនិយាយមើលយើងមិនហ៊ានថាម៉េចថាម៉េចទេប៉ុន្តែញាតិញោមស្រីប្រុសសង្កេតលើគុណធម៌និងការយល់ដឹងរបស់គាត់រកអ្នកឯណានិចមួយឲ្យមានតម្លៃស្មើនឹងគាត់នឹងអត់មានទេញាតិញោមមើលមើលទាំងអស់គ្នាយើងមើលទាំងអស់គ្នាឃើញពីតម្លៃរបស់គាត់ដោយពិតប្រាកដដូច្នោះហើយកុំចេះតែស្ដាប់កុំចេះតែស្ដាប់កំណត់បុគ្គលក្នុងការស្ដាប់ណាកំណត់បុគ្គលក្នុងការស្ដាប់អញ្ចឹងខ្ញុំកណាអាត្មាភាពនិយាយនេះក្នុងគោលបំណងចង់ឲ្យញាតិញោមស្រីប្រុសខំរៀនខំរៀនញាតិញោមខំរៀនបានចេះប្រសិនបើមិនខំរៀនទេយើងត្រូវទ្រូងពុទ្ធសាសនាមិនបានទេមិនកើតទេអត់យល់ផងហើយយល់បានមកពីណាមកពីការរៀនមកពីការស្ដាប់បើមិនរៀនមិនស្ដាប់ទេតើចេះដឹងមកអំពីណាអញ្ចឹងសូមឲ្យញាតិញោមស្រីប្រុសបើមានកន្លែងរៀនញាតិញោមញាតិញោមមកវត្តមកវត្តអាត្មាអ្នកបរៀនក៏បានអាត្មាអ្នកបរៀនក៏បានកំណត់ម៉ោងទៅអាត្មាអ្នកបរៀនណាថារវល់អីរវល់ទៅកាត់ម៉ោងរវល់ចោល1ម៉ោង2ម៉ោងនឹងបរៀនកខបរៀនអ្នកមោទសៈភគវៈតោក៏បានបរៀនអីក៏បានដែរបរៀនធម៌អត់មានបរៀនអីក៏បានដែរគ្រាន់តែស្អីក៏បានក្នុងទីនេះថាបរៀនធម៌ថាបរៀនធម៌ហើយបើថាញាតិញោមទេមិនរៀនមួយលោកគ្រូទេលោកគ្រូសុំឲ្យរកគ្រូណាមួយមកបរៀនមកប្រាប់មកប្រាប់មករកគ្រូណាក៏បានដែរឲ្យតែគ្រូព្រមមកទៅនិមន្តទៅអញ្ជើញណាជូនសគុណដល់គាត់ជូនសគុណដល់គាត់ដើម្បីឲ្យគាត់រៀនប៉ុន្តែសូមឲ្យញាតិញោមស្រីប្រុសរៀនពិតរៀនពិតខំរៀនអត់ទេអត់ខ្លាចចំណាយទេញាតិញោមពីព្រោះគោលបំណងពិតប្រាកដរបស់យើងគឺដើម្បីចេះដឹងបានចេះដឹងហើយបានត្រូវទ្រូងពុទ្ធសាសនាកើតដូច្នោះកុំខ្លាចក្នុងការចំណាយដើម្បីបានចេះដឹងដើម្បីបានចេះដឹងអញ្ចឹងឲ្យតែញាតិញោមស្រីប្រុសស្ម័គ្រចិត្តថាឥឡូវទៅណាទៅណាក៏មិនដូចជាមកវត្តដែរអញ្ចឹងមកវត្តដែរអញ្ចឹងមកវត្តមកកំណត់ពេលវេលាគ្នាណាហើយប្រាប់ចំនួនគ្នាមករៀនជាមួយលោកក៏បានរៀនជាមួយនឹងអ្នកណាក៏បានដែរទៅរកយកមកបង្រៀនទៅរកយកមកបង្រៀនដើម្បីបានចេះដឹងហើយញាតិញោមអាចរៀននៅតាមផ្ទះ10ផ្ទះអញ្ចឹងមួយក្រុម20ផ្ទះមួយក្រុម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 ទៅរៀនទៅអ្នកមិនទាន់ចេះធម៌ថ្វាយអង្គមរៀនធម៌ថ្វាយអង្គមទៅហើយញោមថារៀនតាមផ្ទះហ្នឹងចង់សុំកាហ្វេចង់សុំតែចង់សុំភេសជ្ជៈបានអាត្មានៅតែចំណាយប៉ុន្តែសុំឲ្យញាតិញោមស្រីប្រុសរៀនពិតកុំរៀននាំឲ្យមានកិលេសនាំឲ្យចម្រើនឲ្យកិលេសស្រាប់តែញោមទៅរៀនឯណាបួងសួងបន់ស្រន់ឯណាឯនេះជាមួយជាពីអានោះខុសធម៌ទេខុសពុទ្ធសាសនាទេនាំឲ្យកិលេសនឹងចម្រើនទេញាតិញោមរៀនអញ្ចឹងមិននាំមកនៅការរួចចាក់ទុកទេមិនមែនថាមិនត្រូវទេប៉ុន្តែមិនមែនជាបដិបទាទេមិនមែនជាផ្លូវរួចចាក់ទុកទេអញ្ចឹងញាតិញោមកុំរៀនយ៉ាងនោះឡើយកុំរៀនយ៉ាងនោះឡើយកុំឃើញទៅគេបានទាំងល្អីទាំងល្អីគេបានណាចេះមួយចុះពីរហើយណារៀនអាបានវិញកុំឲ្យរៀនអាអស់ ញាតិញោមរៀនឲ្យបាននឹងជាប់ជាពាក់ជាប់ជាពាក់ច្រើនណាស់ណាជាប់ជាពាក់ច្រើនណាស់ហើយជួនកាលបើមានស្មារតីគ្រប់គ្រងខ្លួនឯងអត់អីហ្មងទេតែប្រសិនបើមិនមានស្មារតីគ្រប់គ្រងខ្លួនឯងទេចេះតែបណ្ដោយទៅបណ្ដោយទៅបណ្ដោយទៅញាតិញោមខូចធម៌ខូចវិន័យទៅជានិយាយថាពុទ្ធសាសនាមិនត្រូវឬមួយក៏នេះត្រូវពុទ្ធសាសនាមិនត្រូវទេអីទេជាមួយជាពីរជាក់ជាមិនខានឡើយពីព្រោះអីបំរើកិលេសបំរើកិលេសដល់ទៅពេលកិលេសនឹងវាចម្រើនហើយកិលេសមិនត្រូវស្របជាមួយនឹងផ្លូវបដិបទាមិននឹងស្របជាមួយធម៌អញ្ចឹងបើកិលេសចម្រើនធម៌នឹងត្រូវទៅបាត់បង់បើធម៌នឹងចម្រើនកិលេសនឹងវាចាប់ផ្ដើមស្រាលស្ដើងចាប់ផ្ដើមស្ងួតចាប់ផ្ដើមបាត់បង់ប៉ុន្តែបើណាកិលេសចម្រើនធម៌មិនចម្រើនទេអញ្ចឹងបើញាតិញោមស្រីប្រុសមានកន្លែងរៀនញាតិញោមចង់បាន speaker ញាតិញោមចង់បានអីមកទិញឲ្យទិញឲ្យត្បិតឡើយតែយើងកំពុងតែលំបាកមែនប៉ុន្តែតាក់ទងជាមួយការសិក្សារៀនសូត្រយើងត្រូវតែប្រឹងញាតិញោមត្រូវតែប្រឹងប្រឹងទាំងអស់គ្នាបានរក្សាព្រះពុទ្ធសាសនានេះបានបើមិនប្រឹងទាំងអស់គ្នាទេរក្សាមិនបានទេញាតិញោមរក្សាមិនបានទេមានចំហាយមួយចំនួនថាអាត្មាអូសទាញបរិស័ទទៀតមកមិនអូសទាញទេញាតិញោមមកមិនអូសទាញទេមានប្រសង់វត្តខ្លះលោកថាអូយលោកវត្តទូលទ្រាត្បូងនោះឥឡូវអូសអូសបរិស័ទហ្នឹងទៅទូលទ្រាត្បូងនោះអស់ហើយមែនទេអាអូសឯណាអាត្មាមកទៅអូសញាតិញោមឯណាបានអត់ទេអត់មានបានអូសអត់មានបានអីទេហើយគោលបំណងនៃវត្តទូលទ្រាខាងត្បូងនេះគ្រាន់តែចង់ឲ្យញាតិញោមស្រីប្រុសមានការចេះដឹងតែប៉ុណ្ណោះឯងរួចចេះទៅបានប្រយោជន៍ញោមនោះមានបានប្រយោជន៍របស់ពីណាឯណាកាលណាញោមធ្វើល្អទៅមួយធ្វើល្អពីរធ្វើល្អទៅយើងបានសេចក្តីសុខទាំងអស់គ្នានោះហើយតទៅពេលនិយាយខាងលោកវត្តទូលទ្រាត្បូងអូសទាញគេឯងចេះមួយចុះពីរមិនត្រូវទេកន្លែងនឹងនោះអាត្មាភាពសូមបដិសេធថាមិនត្រូវទេមិនត្រូវទេពីព្រោះគោលបំណងរបស់វត្តគឺធ្វើយ៉ាងណាឲ្យញាតិញោមស្រីប្រុសយល់អំពីអំពើល្អយល់អំពីអំពើល្អហើយអាត្មាភាពអត់ខ្លាចនឹងនិយាយអត់ខ្ជិលនិយាយស្មាទោសញាតិញោមស្រីប្រុសម្នាក់ក៏ដោយពីរនាក់ក៏ដោយបីនាក់ក៏ដោយ4 5នាក់ក៏ដោយពិតប្រកបមែនទែនទៅមិនខ្ជិលនិយាយអត់ខ្ជិលទេខ្លាចតែញាតិញោមស្រីប្រុសខ្ជិលស្ដាប់អីតើធុញនឹងស្ដាប់តើបើថាឲ្យនិយាយអាត្មាមិនធុញទេនិយាយអីទៅដាច់កំពង់កនិយាយនិយាយរហូតមិននេះអីទេនិយាយហ្នឹងបានបើឲ្យលុយក៏និយាយមិនឲ្យលុយក៏និយាយដែរគ្មានទៅរឿងចាំបាច់ឲ្យលុយមិនឲ្យលុយទេឥឡូវហ្នឹងជួនកាលទេសនាបានមួយរោង50000ហ្នឹងមិនមែនអីជួនកាលទៅទេសបាន100,000ហ្នឹងហើយជួនកាលទៅទេសមិនឲ្យលុយក៏ទេសដែរឲ្យតែឲ្យទេសខ្លាចតែមិនឲ្យទេសទៀតហ៎ទេសប្រគេន5000ក៏ទេសដែរឥឡូវមានតែចាំបាច់ថាបានលុយប្រមាណទេឲ្យមិនឲ្យក៏មិនអីឲ្យក៏មិនអីដែរប៉ុន្តែគ្រាន់តែថាឲ្យទាញាតិញោមស្រីប្រុសតាំងចិត្តស្ដាប់ស្ដាប់ធម៌ហ្នឹងហើយបូជាធម៌នោះមិនមែនទេតើតែមានលុយបានហៅថាបូជាធម៌មិនមែនទេអត់ទេអត់អញ្ចឹងទេហើយពេលខ្លះសូត្រមន្តហ្នឹងសឹងថាចេះធម៌ប្រមាណសូត្រឲ្យតទៅអស់ហ្នឹងបើខ្លាចញាតិញោមក្រោកអស់ហើយទៅដល់ញាតិញោមក្រោកអស់ទៅអំបិលមិនបាត់ហើយធ្វើម៉េចអញ្ចឹងសូត្រចេះសូត្រមកល្មមមកល្មមទៅពីព្រោះបើអត់សូត្រភ្លេចទេធម៌ញាតិញោមអត់សូត្រភ្លេចមិនបដោតទៅលើហេញាតិញោមនឹងក្រញាតិញោមនឹងមានញាតិញោមប្រគេន20000ញាតិញោមប្រគេន10000ញាតិញោមប្រគេន5000អត់ទេមកអត់គិតអញ្ចឹងទេបានទៅសូត្រធម៌សូត្រឲ្យសូត្រតតែច្រើនមើលមិនបានសូត្រច្រើនសូត្រទៅដូចរំលឹកធម៌ផងញាតិញោមបានបុណ្យផងរំលឹកធម៌ផងត្រូវទ្រូងពុទ្ធវចនៈផងបុណ្យនេះតាអញ្ចឹងទៅខ្ជិលអីគ្រាន់តែសូត្រធម៌ដូចសូត្រធម៌ឆាន់អញ្ចឹងឲ្យតែមានម៉ោងឲ្យសូត្រ4 5មេ4 10មេទៅចាំបាច់ទៅដល់គ្រាន់តែសូត្រអិច្ចតាំងបរិតាំងតំហាងខិបមេវៈសមិច្ចតោអស់ទៅហើយមិនតិចញាតិញោមមិនទាន់ដកដង្ហើមត្រឹមត្រូវក៏ចប់អត់ទៅហើយសូត្រទៅវែងវែងតិចទៅក៏កំណាញ់ធម៌ហ្មងណាសូត្រទៅបានច្រើនអញ្ចឹងខ្ញុំគណៈអាត្មាភាពសូមខន្តីអភ័យទោសហើយឆ្លៀតក្នុងឱកាសនេះសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះញោមញាតិស្រីប្រុសទាំងអស់គ្នាដែលលះបង់កម្លាំងកាយចិត្តពេលវេលាក៏ដូចជាថវិកាចូលរួម ក្នុងកម្មវិធីបុណ្យវិសាខបូជាកន្លងទៅ7ថ្ងៃ8ថ្ងៃមុននេះឃើញញាតិញោមស្រីប្រុសចូលរួមយ៉ាងសស្រាក់សស្រាំដូច្នោះហើយខ្ញុំគណៈអាត្មាភាពតំណាងឲ្យវត្តទួលទ្រាខាងត្បូងតំណាងឲ្យភិក្ខុសង្ឃតំណាងឲ្យលោកអាចារ្យគណៈកម្មការចាស់ព្រឹទ្ធាចារ្យសូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះញោមញាតិជាពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្រប់គ្នាទាំងអស់ដែលលះបង់កម្លាំងកាយចិត្តពេលវេលាថវិកាដើម្បីចូលរួមនៅក្នុងកម្មវិធីវិសាខបូជានៅក្នុងកម្មវិធីនោះផងដែរញាតិញោមស្រីប្រុសខ្លះចំណាយទាំងប្រេងចំណាយទាំងរថយន្តចំណាយទាំងអីក្នុងការចូលរួមវិសាខបូជាណាចូលរួមវិសាខបូជាណាមានញាតិញោមស្រីប្រុសខ្លះហើយនឹងមានដូចជាឈ្មោះជាគឺជាគឺណារថយន្តណាកូនញោមភឿនគាត់អត់បានយកលុយទេញាតិញោមអត់បានយកលុយទេអត់បានយកលុយថ្លៃប្រេងទេជូនគាត់គាត់អត់យកគាត់ថាកណាធ្វើបុណ្យជាមួយណាគាត់ធ្វើបុណ្យជាមួយហើយដូចញោមហេងអីណោះទៅយកឡានតាំងពីស្វាយរៀងមកដល់ញាតិញោមអញ្ចឹងរត់តាំងពីស្វាយរៀងមកដល់នេះមកចូលរួមជាមួយនឹងកម្មវិធីវិសាខបូជានេះមិនមែនជារឿងមួយធម្មតាទេដូច្នោះហើយទឹកចិត្តដ៏ល្អឯករបស់សពបរោះទាំងអស់គ្នាដែលបានលះបង់នៅកម្លាំងកាយចិត្តពេលវេលាចូលរួមក្នុងវិសាខបូជានេះអាត្មាភាពថ្លែងអំណរគុណដ៏ជ្រាលជ្រៅចំពោះញោមទាំងអស់គ្នាណាហើយរថយន្តបង្ជាតិអីនោះគាត់យកតែប្រេងទេរថយន្តមួយយកមកកានមកកានរថយន្តបង្ជាតិកូនញោមបេនរថយន្តអ្នកត្រៃហ្នឹងគឺគាត់យកប្រេងមកកានមកកានទេរថយន្តបង្គឿនក៏គាត់យកមកកានដែរប៉ុន្តែឲ្យលុយលើសឲ្យលុយលើសអាត្មាឲ្យលុយផ្សេងអាវ៉ាអ្នកបើកហ្នឹងទៅចាក់ប្រេងផ្ទះអន្តិតរាជនោះផ្សេងណាអញ្ចឹងចាក់លើសចាំសុំលុយ100000នឹងយកមកវិញឲ្យអីអាហ្នឹងវាត្រូវអញ្ចឹងដែរចាក់ប្រេងនៅនោះហើយឲ្យលុយវាវាអត់ប្រាប់ថាចាក់ប្រេងរួចហើយឲ្យលុយវាវាយកទៀតអាបលយកឲ្យយកម្ដងទៀតឲ្យលុយវាចាយផ្សេងអ្នកអូនឯងចាយអូនឯងអ្នកបើកឡានអឺលបងឲ្យលុយចាយអានេះលុយចាក់ប្រេងឲ្យលុយទៅវាយកទៀតវាអត់ប្រាប់តែចាក់ប្រេងផងបលយកហើយដល់ពេលអញ្ចឹងទៅណាប៉ុន្តែនៅតែអរគុណញាតិញោមសពអីទោសអរគុណញាតិញោមទាំងអស់គ្នាចូលរួមបានច្រើនណាចូលរួមបានច្រើនណាចឹងសូមបុណ្យកុសលដែលកើតអំពីសេចក្តីជ្រះថ្លារបស់ញោមញាតិជាពុទ្ធបរិស័ទកណាជាម្ចាស់គ្រប់គ្រប់ព្រះអង្គសូមបានផលជាសុខនិងជួយរក្សាព្រះពុទ្ធសាសនានេះទាំងអស់គ្នាសូមបានជាបច្ច័យរួចចាកទុក្ខទាំងពួងទាំងអស់គ្នាកុំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយអភិវេទនៈសីលេសនិច្ចំវុធាបច្ចាយិណោចតរោធម្មាវត្ថន្តិអាយុវណ្ណោសុខੰពលាំង សាធុសាធុសាធុសូមកុំមានពីសូមឲ្យបានតែសេចក្តីសងឲ្យព្រះអាចារ្យតងកុំជាបាគ្នាកុំមានសេចក្តីឲ្យមានអាយុវែងកុំឲ្យមានរោគសូមឲ្យសម្រេចដោយសម្បត្តិទាំងឡាយសូមនៅខ្លួនឲ្យជាសង្ឃតរៀងទៅសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតុងសូមឲ្យដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកឲ្យជាសត្វបាត់សេចក្តីសោកទៅអូន ព្រះរតនត្រ័យនូផលនេះ ចូលជាផលសម្រេចចូលជាផលសម្រេចចូលជាផលសម្រេច